នីត្រៃអបនកសលញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានជួយមកចូលរួមបនចូលព្រះវស្សាឬក៏ថ្ងៃសិលថ្ងៃនេះហើយថ្ងៃនេះជាថ្ងៃមួយដ៏វិសេសវិសាលដែលញាតញោមពុទ្ធបរិស័ទទាំងអស់មានសទ្ធាជ្រះថ្លាអញ្ជើញមករៀងរៀងខ្លួនអាត្មាក៏មិនបានហៅញោមហើយគណៈកម្មការក៏មិនបានហៅញោមគឺថាញោមដឹងខ្លួនឯងថាពេលនេះជាពេលចូលព្រះវស្សាថ្ងៃនេះជាថ្ងៃធ្វើបុណ្យជាថ្ងៃសន្សំសន្សំបុណ្យកុសលរបស់ញោមផ្ទាល់ក៏នឹងសទ្ធានឹងកើតដោយខ្លួនឯងអញ្ចឹងហៅថាសទ្ធាសម្បយុទ្ធគឺថាសទ្ធាដែលកើតព្រមដោយខ្លួនឯងសទ្ធាអសង្ខារៈគឺថាមិនមានអ្នកដទៃហៅឬក៏បបួលឬក៏កុសគាដើម្បីឲ្យធ្វើគឺថាកើតចេញពីសន្តានចិត្តរបស់ញោមផ្ទាល់ក៏នៅសទ្ធានឹងគឺថាបានបន់ច្រើនណាស់ញោមណាហើយធម្មតាកាលណាបើយើងចង់ធ្វើអីដោយខ្លួនយើងគឺថាចង់ខ្លាំងណាញោមតែបើគេអស់គេទាញមិនសូវចង់ណាញោមអញ្ចឹងញោមចង់ដោយខ្លួនឯងមានសទ្ធាដោយខ្លួនឯងគឺថាសប្បាយចិត្តខ្លាំងសមណោះខ្លាំងរីករាយខ្លាំងខំប្រឹងខ្លាំងខន្តីខ្លាំងណាញោមណាបើអញ្ចឹងសូមអនុមោទនាបុណ្យកុសលរបស់ញាតញោមដ៏ច្រើនដ៏ខ្លាំងយ៉ាងដូច្នោះហើយថ្ងៃនេះញោមសូសាលៀបគឺថាបានឡើងមកថ្នាក់ទៀតញោមក៏ញោមរក្សាសិល5ញោមរក្សាសិល8ឥឡូវនេះញោមរក្សាសិល10អញ្ចឹងញោមធ្វើបុណ្យកាន់តឡើងទៅឡើងទៅឡើងទៅពីព្រោះអីពីព្រោះញោមកាន់តយល់កាន់តឃើញបុណ្យដែលញោមបានធ្វើកន្លងមកអញ្ចឹងចេះតែចង់បានបុណ្យនឹងច្រើនទៅច្រើនទៅអញ្ចឹងញោមត្រូវសិក្សាសិក្ខាបទដែលញោមត្រូវកាន់ត្រូវរក្សានឹងឲ្យច្បាស់លាស់សិក្ខាបទមាន10ហើយសិក្ខាបទមួយមួយនឹងមានអង្គខុសខុសគ្នាអង្គ5អង្គ4អង្គនីមួយនីមួយនឹងញោមត្រូវសិក្សាដើម្បីយកមកអប់រំកាយអប់រំវិជ្ជាអប់រំចិត្តរបស់ញោមពីព្រោះបើញោមមិនដឹងសិក្ខាបទបើញោមមិនដឹងអង្គនៃសិក្ខាបទទេគឺថាមិនដឹងអប់រំកាយវិជ្ជាចិត្តយ៉ាងម៉េចណាញោមណាព្រោះសិក្ខាបទនឹងឯងអង្គនឹងឯងគឺជាផ្លូវសម្រាប់យើងដើរទៅហើយយើងយកស្អីទៅដើរគឺយកកាយរបស់យើងទៅដើរយកវិជ្ជារបស់យើងទៅដើរយកចិត្តរបស់យើងទៅដើរណាញោមដូចជាមុននេះបន្តិចគឺថាញោមភឹមមានប្រសាថាចង្ហាន់លោកដែលញោមដាក់នៅលើតុហ្នឹងគឺថាគួរតែនិយាយថាប្រគេនមិនគួរនិយាយថាដាក់ពីព្រោះអីពាក្យប្រគេនពាក្យថាដាក់ហ្នឹងវាមានអត្ថន័យខុសៗគ្នាបើយើងនិយាយថាប្រគេន
គឺវាមានន័យថាយើងគិតទៅដល់ប្រសង់យើងគិតទៅដល់ខ្លួនយើងនឹងជាពុទ្ធបរិស័ទចេះធម៌ចេះវិន័យច្រើននិយាយពាក្យអល្អពាក្យត្រឹមត្រូវពាក្យជ្រៅអីចឹងណាញោមណាព្រោះបើយើងនិយាយថាដាក់គឺថាដាក់ស្អីក៏បានព្រោះដាក់ស្អីក៏បានហើយមិនគិតទៅដល់ប្រសង់គឺថាដាក់ត្រឹមមកដាក់ណាញោមណាដាក់នៅលើតុដាក់នៅកន្លែងណាចឹងទៅអញ្ចឹងនឹងហើយគឺជាការអប់រំវាចារបស់យើងគឺថាអប់រំវាចានិយាយឲ្យត្រូវនិយាយឲ្យល្អនិយាយឲ្យពីរោះនិយាយឲ្យអ្នកដតីនឹងបានសេចក្តីសុខឲ្យខ្លួនឯងនឹងបានសេចក្តីសុខអានឹងអប់រំវាចាណាញោមណាអប់រំវាចាអប់រំមាត់របស់យើងហ្នឹងណាស្គាល់អប់រំមាត់របស់យើងហ្នឹងនឹងហៅថាអប់រំវាចាអប់រំមាត់បើចុះបើអប់រំកាយអប់រំកាយគឺថាញាតិញោមពុទ្ធបរិស័ទធ្វើចង្ហាន់ផ្សេងផ្សេងទាំងអស់ហ្នឹងតែងតែមានគំនិតចិត្តទៅដល់គុណប្រតនត្រ័យគុណពុទ្ធគុណពធគុណប្រសងហ្នឹងធ្វើមហោបយ៉ាងម៉េចដើម្បីប្រគេនលោកធ្វើមហោបយ៉ាងម៉េចដើម្បីឲ្យមានរសជាតិឆ្ងាញ់ធ្វើមហោបយ៉ាងម៉េចដើម្បីឲ្យសមគួរយកទៅប្រគេនប្រសងឯជាដើមណាកាយរបស់ញោមខំចិត្តបន្លែខំតុបតែងគ្រប់បែបយ៉ាងទាំងអស់កាយរបស់ញោមជាអ្នកធ្វើអប់រំកាយរបស់ញោមឲ្យនៅក្នុងគុណប្រតនត្រ័យហ្នឹងគឺថាជឿខ្លាំងណាស់បើថាទូទានខ្លួនឯងគឺធម្មតាដាំស្លដាំស្លធម្មតាឲ្យឆ្អិនហ្នឹងទូទានប៉ុន្មានប្រគេនលោកសម្រាប់សម្រាំងចឹងណាញោមនឹងអប់រំកាយណាញោមណាបើឲ្យអប់រំចិត្តអប់រំចិត្តហ្នឹងគឺថាញាតិញោមពុទ្ធបរិស័ទទាំងអស់អប់រំចិត្តហ្នឹងរបស់ញោមទៅតាមសិក្ខាបទទាំង5ទៅតាមសិក្ខាបទទាំង8តាមសិក្ខាបទទាំង10ឧទាហរណ៍ថាទី1ញាតិញោមអប់រំចិត្តមាន3ណាញោមណាបើអប់រំចិត្តមាន3គឺថាទី1អព្យាបាទៈអព្យាបាទៈហ្នឹងគឺថាកុំមានព្យាបាទជាមួយអ្នកដតីណាញោមកុំព្យាបាទកុំគិតព្យាបាទនឹងអ្នកដតីនឹងអព្យាបាទៈមួយទៀតនោះគឺថាសមាទិដ្ឋិមានទិដ្ឋិត្រូវណាញោមបើជឿបន់ជឿបាបជឿបន់ឲ្យខ្លាចបាបជឿកម្មជឿផលជឿលើគុណប្រតនត្រៃណាញោមណានឹងគឺការអប់រំចិត្តណាញោមឃើញរបស់គេមិនចង់បានរបស់គេប្រឡាយធម៌ញោមអនៈពិជាអព្យាបាទៈនិងសមាទិដ្ឋិញោមណាបងអ្នកពិជាគឺថាឃើញរបស់គេអត់ចង់បានរបស់គេចង់បានរបស់គេជួនកាលធម្មតាយើងឃើញរបស់គេយើងអត់មានយើងចង់បានរបស់គេណាញោមចិត្តយើងអញ្ចឹងណាអប់រំចិត្តថាកុំចង់បានអញ្ចឹងទៅទាញចិត្តមកវិញណាញោមអប់រំចិត្តណាព្រោះអញ្ចឹងញោមរៀនអប់រំកាយញោមរៀនអប់រំវិចារញោមរៀនអប់រំចិត្តដើម្បីឲ្យស្ថិតនៅក្នុងការថយចុះនៅលោភៈទោសៈមោហៈកាលណាបងញោមអប់រំកាយអប់រំចិត្តអប់រំចិត្តគឺថយចុះនៅលោភៈមោហៈទោសៈនេះញោមញោមដឹងអីខ្លះអំពីបុណ្យចូលព្រះវស្សាញោមចេះអីខ្លះចង់សួរដែរមិនឥឡូវចាំឆាំហើយចាំអីនៅនៅទីនៅទីញោមកាលញោមចេះខ្លះអត់ដឹងទេតែខ្លះឆ្ងល់ថាពេលរៀងចូលព្រះវស្សាពុទ្ធបរិស័ទទៅទិញទៀនមកតំកល់ទុកក្នុងវត្តចូលព្រះវស្សាដើម្បីអត់ជាប្រតិប
ហើយដើម្បីព្រះសង្ឃរៀនផងឯងពីដើមព្រះអង្គឯងបាទហ្នឹងហើយញោមចាស់ហើយតាញោមមិនស្រួលទេតែចេះអីខែងឆ្ងល់ទៅខែងឆ្ងល់ទៅលើផ្លូវខុសបានឆ្ងល់ទៅតែព្រះអង្គដោះស្រាយឲ្យច្បាស់លាស់តែឆ្ងល់បានគិតក្នុងខ្លួនកណាអញ្ចឹងតាទ្រឹស្ដីនៃព្រះពុទ្ធសាសនានិយាយថាទីបតោហោតិចក្ខោតោអ្នកឲ្យប្រទីបឈ្មោះថាឲ្យចក្ខោគឺផ្នែកហើយស្អីទៅប្រទីបហ្នឹងប្រទីបគឺគ្រឿងបំភ្លឺហើយគ្រឿងបំភ្លឺហ្នឹងវាមានច្រើនណាស់អកិសនីហ្នឹងក៏គ្រឿងបំភ្លឺជុំវិញភ្លើងហ្នឹងអាកញ្ចក់ហ្នឹងក៏ហៅថាគ្រឿងបំភ្លឺណាញោមណាអាខ្សែភ្លើងហ្នឹងក៏ហៅថាគ្រឿងបំភ្លឺអញ្ចឹងញោមបាទបាទមានខ្សែភ្លើងម៉ែភ្លឺអីខ្ញុំតេតតងគ្នាទៅដូចហ្នឹងបាទនឹងទាំងអស់គ្នាណារួមទាំងអស់គ្នាណាខ្ញុំហើយទៀនទៀនដែលកំពុងតែឆេះហ្នឹងក៏ហៅថាគ្រឿងបំភ្លឺហើយជើងទៀនហ្នឹងក៏ហៅថាគ្រឿងបំភ្លឺស្ងល់ថានចិត្តតែកេះទៅអញ្ចឹងណាខ្ញុំធម្មតាប៉ុន្តែរៀងរាល់តែចូលព្រះវិសាគឺពុទ្ធបរិស័ទតែតែទិញទៀនសម្រាប់ដាក់វាខុសផ្លែកធម្មតាសូមអង្គយល់ថានឹងខុសផ្លែកត្រង់ថាកាលវេលាខោផ្លៃត្រង់ថារដូវប៉ុន្តែរឿងបានបនបានកសលយោងធ្វើនៅពេលណាក៏បានដែរទៀនហ្នឹងណាយោទៀនហ្នឹងធូបហ្នឹងយោងយកមកបូជាចំពោះគុណរតនត្រ័យនៅពេលណាក៏បានដែរអញ្ចឹងបានឲ្យយើងចេះតែធ្វើតាមទម្លាប់ហើយដល់ពេលខុសទម្លាប់អត់ចេះធ្វើឧទាហរណ៍ថាខែភ្ជុំអូនាំយកចង្ហាន់មកប្រគេនព្រះសង្ឃឆាន់អស់ទេពេញនៅខាងមុខហ្នឹងដល់ពេលផុតពីភ្ជុំអត់មានពេលណាគិតដល់ព្រះសង្ឃហ្នឹងហើយចូលសាមានតែញោមចម្រើនតែញោមស្រីទៀនភេទដាក់ហើយដាក់គ្រប់វត្តទាំងអស់ឲ្យទៅចូលព្រះវិសាចាចូលនឹងដូចតែយើងត្រូវដឹកទៅទីទុកដល់ដើមយ៉ាងម៉េចកន្លែងនឹងមានប្រវត្តិដែរអត់ទេក្នុងប្រកាយសេចក្តីអីក្នុងចូលអសកថាផ្សេងផ្សេងឆ្ងល់អញ្ចឹងទំលាប់ខ្មែរយើងចាស់ចាស់ចាស់បរានញោមញោមភឹមដឹងណាញោមជាងនឹងទៅទៀតហ្នឹងគឺថាទៀនយកមកបូជាចំពោះគុណព្រះតនត្រ័យនៅពេលចូលព្រះវស្សាហ្នឹងគឺថាប្រសង់ហ្នឹងឲ្យជាប់រហូតមិនឲ្យរលួតទេណាញោមមិនឲ្យរលួតទេចឹងហើយបានជាយើងធ្វើទៀនធំធំហ្នឹងឲ្យតែមួយគម្រប់3ខែហើយអ្នកខ្លះទៅអត់មានទៀនធំធំគឺថាទៀនតូចតូចប៉ុន្តែទោះបីយ៉ាងណាក៏ដោយតកុំឲ្យរលួតកុំឲ្យរលួតហើយដល់ពេលណារលួតមានន័យថាម៉េចមកចាំបុរាណគាត់ថាកាលណាបើទៀននឹងរលួតលោកដាច់វាសាឃើញយល់ទៀនរលួតដាច់វាសាអញ្ចឹងចឹងហើយថាឲ្យកពិតស្អងនឹងនិយាយពីជំនឿចាស់បុរាណចឹងហើយថាបាទចូលព្រះវិសាស្រុកខ្មែរយើងខែដាក់អូយគ្រប់វត្តទៀនធំធំណាចុះក្រៅទីមិនចូលវិសាមិនក៏អត់ធ្វើឆ្ងល់ចំណល់ផងហ្នឹងហើយចឹងហើយដាក់សម្រាប់3ខែไอ้เตียนอนุรักษ์ดัจภาษานั้นปึดมันปึดเด้บ่องแฮ่มันปึดเด้ตามตํานียมตามตํลอบตามชื่อจาสโบราณนั่นนั่นแหละให้บ่ตามพุทธศาสนาที่ประตูหอเตจักขโตนะโยมเนี่ยเอาประทีปชื่อว่าเอาจักขคือภเนกจังนะให้เอาถือเตียนนั้นปีหน้าก็บ้านเด้นะโยม
ហើយជួនកាលញញមប្រកាន់ទៀនអូតលាទៀនក្រហមអូតលាទៀនលឿងអូតលាទៀនអីដល់អញ្ចឹងទៅណាញោមដល់ញោមជឿមកអញ្ចឹងអាហ្នឹងញោមជឿតាមតាមគ្នាអញ្ចឹងណាមានជឿតែតន់អត់ជឿទេអត់ជឿទេចិត្តយើងមានចិត្តគិតចិត្តគិតអញ្ចឹងតាមពិចារណាតែអាត្មាធ្លាប់លឺញាតិញោមជឿអញ្ចឹងណាញោមធ្លាប់ឃើញអញ្ចឹងណាពីពោច្រើនយើងរើសឧបសគ្គអត់មានអ្វីទៅយល់ដែរអឺណងាយឆាប់ពាន់អរង្សីមានប្រមាណពាន់ញោមណា7ពាន់មាន6ពាន់អញ្ចឹងទៀនហ្នឹង6ពាន់មានខុសអីពណ៌ក្រហមពណ៌សពណ៌លឿងពណ៌ខៀវពណ៌មាសពណ៌អីហ្នឹងឬក៏លើសពីពណ៌ហ្នឹងក៏បានដែរកុំឲ្យទៅអុយទៅពុលញ៉ឹងយោឲ្យទៅឆេះវត្តឲ្យទៅឆេះព្រះឲ្យទៅពុលអាហ្នឹងគ្រោះថ្នាក់ឲ្យបំភ្លឺមានអីប៉ុណ្ណឹងសិនបានយោចាំតែចាំមុនយើងទេសនាក្រោយបានជូចាំណាចាំបានស្គាល់យោមកលោកបងប្អូនវិទ្យាសាស្ត្រនិងគំរូប្រវត្តិសាស្ត្របានបច្ច័យវិទ្យាសាស្ត្រមានជាសាស្ត្រមកបានបច្ច័យ260ដុល្លារនិយាយថាសូមជៀសគំរូប្រវត្តិសាស្ត្រ260ដុល្លារជាមួយទីបីបានប្រសាទុសាទុសាទុយើងប្រុសយើងស្រីទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបាននាំមកនៅតីអទានមានចង្ហាន់បណ្ឌមាចាត់តបច័យនិងគ្រឿងសក្ការៈបូជាមានទានធូបជាដើមមកបូជាចំពោះគុណព្រះរតនត្រ័យគុណពុទ្ធគុណធម៌គុណប្រសងដើម្បីបាទគោរពទេសសាជូនដល់បព្វកាយជូនរបស់ញាតិញោមគ្រប់គ្រប់គ្នាខាងញោមតំសង្ឃាញោមត្រៃអតិជូនទៅដល់លោកញាតិតំអ្នកត្រៃលឿងណៅលោកតំសុំអ្នកត្រៃកៅទៀវកំហងតំនិងជីដូនជីតាមេដិកាទាំង7ដំណាំរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលអ្នកធ្វើទានព្រះសិលនឹងភាវនានៅក្នុងឱកាសនេះបានហើយគួរឲ្យបានហើយគួរឲ្យក៏សូមអស់លោកទាំងអស់បានទទួលនៅផលអានសង្ឃពីញាតិញោមគ្រប់គ្រប់គ្នាបានទទួលហើយសូមរួចផុតអំពីទុកគ្រប់បែបយ៉ាងបានកើតក្នុងសុខភាពភព8ខាងឡើយបានសុខបានចំណានហើយក៏សូមតែកាន់សុខកាន់ចំណានតទៅទៀតយ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់នឹងក្រុមព្រះសាកូនចៅបងប្អូនបានប្រកបនូវពុទ្ធពលទាំងឡាយបួនប្រការគឺយុទ្ធសូមបានអនុវេយ្យណៈសំមានពតមកកែប្រកបចាត់ចែងសុខៈសូមបានសុខកែសុវត្ថិចិត្តលក្ខសំមានកម្លាំងកាយនិងកម្លាំងបញ្ញាប្រកបសម្បត្តិដោយប្រការមនុស្សទេវតាព្រះនិព្វានយោបថាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខានឡើយនាងញោមមិត្តឡែនញោមសំមិនឡែននៅស្រុកខ្មែរណាញោមចាទីមកស្រុកនៅស្រុកខ្មែរថ្មីថ្មីអញ្ចឹងប្អូននិងញាតិការទាំងអស់ដែលបានបានស្គាល់នៅក្នុងកម្មនេះក៏សូមបានអធិស្ឋជូនដល់ញោមគ្រប់គ្រប់គ្នាណាញោមណាបានរួចផុតអំពីទុក្ខគ្រប់បែបយ៉ាងទាំងអស់លោកដែលសេចក្តីប្រាថ្នារបស់ញោមចឹងសូមញោមតាំងចិត្តស្ដាប់ព្រះសង្ឃហើយនឹងបានស្គាល់ពីកសលជូនដល់អរលោកទាំងអស់នោះដូចតទៅ
អ្នកមោតត្រាភិវៈតំអរិយតោសម្មាសម្ពុទ្ធោសនមោតេសតុកវតោអរិយតោសម្មាសម្ពុទ្ធោសនមោតេសតុកវតោអរិយតោសម្មាសម្ពុទ្ធោសតិសិមេអកាសិមេញាតិមាតាសកាចំណេញឯតានាងតាកេនាងតាជាភពេកតមនោសរណងរណងវាសោកោយាយាវញ្ញាបរតេវញ្ញានតាំប្រតានមាថាយឯវន្តកានតញ្ញាតិយាវអញ្ញាញចកោយាទិនាតញ្ញាសង្ខាំសពតាទេតាទីកាតាំឯតាយាសតានសោបកាបតិសោញាទិធម្មោកាយានិទាទេតោបេតានពោជាចកតាអលារាបលញ្ចភីខនមនោបតិនាងកុមៃហេផលញ្ញាបកតាណានាបកន្តេយតិឯនេកតាឋានេកាយតុចរតេនវីឯមីនាបញ្ញតេចេនតមហាឋានាបង្វិជ្ជតោយតិទេវពុរេរមេវិមានេរតនសោភិតេមីនាបុញ្ញតេចេនភ័យយោភ័យយោតវាតតេវង្មាទិយាឯថាយតិចានបុញ្ញសម្បទិយតាត្មាទិរិយបច្ចង្សាគិបានិតាកតបុញ្ញតាំសុខាវិបាកោបុញ្ញានាងអថាបាយោសម័យចិត្តិខាបានទុបាយោសាណេណាភិយនាងសមតិកាចិត្តិយោភិយចិនសាសេពោនាងវរពោចិនាងតតេយាបរិមាណានាងឯកបាតំចិនិលភេទុទោបាទេសារៃពោតោយិចញ្ញេអាកាសាវកាបាកពូរានុភិយវេនមិយតាបេតាបមុញ្ចរេអនិច្ចាវតសង្ខារាឧបតវយតាមិណោឧបច្ចត្វានិរាចានិទេសំឧបសម្មាសង្ឃោយថាវិរវហាពុរាបរិពុរេតិសាករំឯវមេវៃកោតំនាំបេតានាំឧបកាបតេឯកិតាបាតិតាសមាង្ខាភមេវសម្មេចិត្តសាពេពុរេតសង្ខាបាចន្តោបញ្ញរថោយថាមនិជោតិរសោយថាសាភីតិយោវិវៃចាំឫសាភរោគោវិនាតិញ្ញាតេទុរាវន្តរាយោសុខៃទីគីងកោសុវាភវេតនាសៃឡេតនៃចាំវោទិបច្ចាយនោចាតារោធម្មាវាធាទេអាយវណ្ណោសុខังពលំភវតុសពញ្ញកលំ
เมื่อปวดทั้งพวงจรเมียนอ้อเนียราคันตสาปฏิวตาสมเทวดาจังอ้อมไปบายรสานเอาเนียสาเปปูเทียมาเพียบเวนยานายามาเพียบในประโยชน์มาจารพร้อมสาปฏิมีมาเพียบเวนยานายามาเพียบในประทาทั้งพวงสาปสังเกียมาเพียบเวนยานายามาเพียบในประสังทั้งพวงทะเตียสาวไทยวางก็แต่ตัวแต่ทั้งหลายจนเมียนดอนเนี่ยอายบาสอบกาลสอบวิลีสติจันเกียรทางสัตมาตุสัตมาตุสัตมาตุยจักพลังเอตาตมังรัตนาติยาตมังสัมปทาตนาเกียรติสาวทรงภาในจัตตาจัตลานังพระรัตนตรัยรูปพรติโจเจียพอสำไรโจเจียพอสำไรโจเจียพอสำไรสาธุสาธุสาธุอุตตมังเกนะวันเกนังปะตะกังสมเด็จ